ខ្ញុំចង់ជំរាបជូនថាបងប្អូនយើងលើកឡើងពីបញ្ហាថាហេតុអីពេលដែលយើងធ្វើផ្លូវហើយបានដាក់លូនេះជាបញ្ហាមួយប្រហែលជាបញ្ហាទាំងអស់នេះដោយសារយើងមើលឃើញក្នុងផ្នែកទៅទេយើងអត់បានដឹងអំពីប្រវត្តិផ្លូវនឹងមកពីដើមទីអញ្ចឹងខ្ញុំឧទាហរណ៍ថាផ្លូវដែលយើងចេញពីពេលលោកសង្ឃទៅយើងឃើញថាផ្លូវនឹងប្រវត្តិខាងដើមគឺជាទំនប់មួយឯងអញ្ចឹងពេលនោះគឺខ្ញុំចាំសម័យអាយដាមជាសភារាគាត់អ្នកធ្វើផ្លូវនឹងអញ្ចឹងតំបន់សងខាងទាំងអស់ហ្នឹងគឺអត់មានលូទេតំបន់តាមៀបទាំងអស់អញ្ចឹងនៅពេលដែលប្រជាជនគាត់ចាក់ដីពេញទាំងអស់ដើម្បីអភិវឌ្ឍយើងបានដាក់លូដែរបន្លឺលូកាលនោះយើងឃើញគ្នាតិចយើងដាក់លូបានល្មមដល់ពេលឥឡូវក្រោយពីទំនប់ហើយពេលយើងប្រកាសផ្លូវឲ្យធំយើងមិនអាចយកទៅដល់កម្មសិទ្ធិប្រជាជនបានទេអញ្ចឹងនៅពេលដែលកំណើនច្រើនទៅច្រើនទៅយើងមានវិធីតែមួយគឺត្រូវបន្ថែមលូឲ្យគាត់បាទបន្ថែមលូគាត់លិចហើយចំពោះសំណួរសួរថាតើនៅភ្នំពេញមានផ្លូវប្រមាណខ្សែដែលមិនទាន់ដាក់លូមានផ្លូវច្រើនខ្សែទៀតដែលមិនទាន់បាក់លូពីព្រោះយើងដោះស្រាយការងារតាមគេហៅថាតម្រូវការជាក់ស្ដែងសិនតម្រូវការជាក់ស្ដែងបើសិនជាយើងមិនទាន់មានបាយញ៉ាំផងយើងត្រូវសាច់ឆ្ងាញ់វិញកើតអញ្ចឹងយើងត្រូវធ្វើបន្តបន្ទាប់អញ្ចឹងផ្លូវដែលមិនទាន់ដាក់លូគឺនៅផ្លូវតាមជនបទមួយចំនួនដែលមិនទាន់មានតម្រូវការដាក់លូអញ្ចឹងយើងធ្វើផ្លូវឲ្យបងប្អូនឆ្លងកាត់សិននៅពេលដែលបងប្អូនទៅតាំងទីលំនៅពេញអស់ហើយគាត់ចាក់ដីអាចជំរាលទំនាបដូចថាដីស្រែចាក់ពេញអស់យើងនឹងចាត់ចែងធ្វើលូបន្តជូនគាត់បើសិនជាយើងនិយាយអំពីការធ្វើគ្មានណាដែលចង់ធ្វើពីរដងទេប៉ុន្តែអ្វីដែលសំខាន់លទ្ធភាពថវិការបស់យើងបើសិនជាយើងមានអាចកឹះទឹបនឹងយើងចោលឈីតឈីតចេញបានហើយប៉ុន្តែវាអត់មានអាហ្នឹងអញ្ចឹងយើងធ្វើតាមអ្វីដែលជាតម្រូវការអតិភិមុនណាអូនណាយើងទទួលស្គាល់ថានៅមានផ្លូវមួយចំនួនទៀតដែលមិនទាន់ដាក់លូចំណុចទី2រឿងដាក់លូមួយទៀតផ្លូវយើងនៅក្នុងពេញដូចបាទផ្លូវមួយចំនួនទៀតនៅក្នុងពេញយើងគឺផ្លូវតូចព្រោះគេគូសបឹងកងកាមុនគេគូសសម្រាប់ប្រជាជន60ម៉ឺននាក់ហ្នឹងដល់ឥឡូវការ60ម៉ឺននាក់គឺផ្ទះទាបអត់មានខុនដូទេឥឡូវយើងមើលខុនដូមួយ30ជាន់តើអាប្លុកហ្នឹងដាក់លូ6ទឹកទៀតកើតអត់វាកើតនៅពេលតែអញ្ចឹងគេគូសឲ្យ6ទឹកអញ្ចឹងវាត្រូវតែវះកដាផ្លូវដាក់ដែរអញ្ចឹងទីក្រុងរបស់យើងយើងត្រូវធ្វើលូបន្តបន្ទាប់ដោយសារអាយុកាលនៃលូផងតម្រូវការជាក់ស្ដែងផងហើយបើសិនជាយើងដាក់លូនឹងទៅថាំងម្លែងធ្វើទៀតវាអត់ត្រូវរឿងឯស្អីក៏មានការជួសជុលដែរអូនអញ្ចឹងស្អីក៏មានការជួសជុលដែរมันអាចថាអត់ជួសជុលទេសូម្បីតែយើងនៅផ្ទះយើងក៏ត្រូវ4 5ឆ្នាំជួសជុលដែរសូម្បីតែបងអូនមើលទូរស័ព្ទអូនឯងក៏អូនឯងមិនដូរថ្មីក៏ត្រូវអាប់ដេតវាឲ្យស្របតាម ISO ដែរអញ្ចឹងលូដែលយើងដាក់ទាំងអស់គឺទី1ដាក់តាមអាយុកាលទី2ដាក់តាមតម្រូវការទី3ស្ថានភាពជាក់ស្ដែងដែរត្រូវការរំដោះទឹកនៅពេលដែលពលរដ្ឋនាំគ្នារិះគន់កាន់តែច្រើនករណីកាយផ្លូវដែលចាក់បេតុងរួចដើម្បីដាក់លូតាមក្រោយនៅពេលថ្មីថ្មីនេះមន្ត្រីក្រសួងសាធារណការបានបកស្រាយថាជាទូទៅការដាក់លូមេខ្នាតធំជាបច្ចេកទេសគឺត្រូវដាក់នៅលើសាច់ផ្លូវតែការដាក់លូធំនេះត្រូវចំណាយថវិកាអស់ច្រើនដែលពីដំបូងរដ្ឋពុំមានថវិកាគ្រប់គ្រាន់គឺមានលទ្ធភាពត្រឹមតែធ្វើផ្លូវតែប៉ុណ្ណោះប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះក៏មានការកាយផ្លូវមួយចំនួនដើម្បីដាក់បណ្ដាញអគ្គិសនីដែលមានតង់ស្យ៉ងខ្ពស់និងការជីកដាក់បំពង់មេទឹកស្អាតរបស់រដ្ឋកោទឹកជាច្រើនកន្លែងធ្វើឲ្យពលរដ្ឋមួយចំនួនយល់ច្រឡំថាជាការកាយផ្លូវដើម្បីដាក់លូពលរដ្ឋមួយចំនួនបានស្ដីបន្ទោសអាជ្ញាធរក្នុងរឿងខ្ជះខ្ជាយថវិកាជាតិនិងបង្កផលប៉ះពាល់ដល់ពលរដ្ឋដែលរស់នៅសងខាងផ្លូវនិងអ្នកធ្វើដំណើរតែមន្ត្រីរដ្ឋាភិបាលចេញមុខបកស្រាយថាពលរដ្ឋបានរិះគន់តែលើអ្វីដែលពួកគេបានមើលឃើញតែនឹងភ្នែកពលមិនបានដឹងពីប្រវត្តិរបស់ផ្លូវនីមួយៗដែលចាំបាច់ត្រូវកាយដាក់លូថ្មីឲ្យធំជាងមុនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាចែកចាយដោយភ្ជាប់នឹងសារិគុណចំពោះករណីកាយផ្លូវបេតុងដែលបានចាក់រួចថ្មីថ្មីដើម្បីដាក់លូតាមក្រោយនៅតំបន់ជាច្រើនក្នុងទីក្រុងភ្នំពេញនៅពេលថ្មីថ្មីនេះបើតាមការផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមករណីនេះបាននឹងកំពុងកើតឡើងនៅលើផ្លូវសេះសទៅកាន់ស្តុបសាដីហុយក្នុងរាជធានីភ្នំពេញក
ករណីកាយផ្លូវបេតុងនៅសាលាបឋមសិក្សាវត្តបូក្នុងខេត្តសៀមរាបនិងករណីកាយផ្លូវបេតុងមួយខ្សែទៀតនៅខេត្តស្ទឹងត្រែងដើម្បីដាក់លូរំដោះទឹកកខ្វក់